ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខគឺសាច់គោឆាជាមួយត្រសក់ជ្រូកចាគ្រឿងផ្សំមានដូចជាសាច់គោត្រសក់ជ្រូកចាខ្ទឹមសម្ទេសអំបិលប្រេងខ្យងប្រេងឆាទឹកត្រីប៊ីចេងម្សៅស៊ុបនិងស្ករសចាឥឡូវយើងទៅចាប់ផ្ដើមពីរបៀបធ្វើទាំងអស់គ្នាបងប្អូនចាមុនដំបូងនេះខ្ញុំសូមហាន់ត្រសក់ជ្រូកយើងណាបងប្អូនចាត្រសក់ជ្រូកយើងនេះខ្ញុំសូមហាន់យើងហាន់ប្រឆិតចឹងមកចាហាន់ឆិតចឹងឆិតចឹងមកកុំឲ្យក្រាស់ពេកកុំឲ្យស្ដាយពេកចឹងបងប្អូនចានេះបងប្អូនចាយើងហាន់ត្រសក់ចឹងមកចាបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមចាំទឹកសទុកណាបងប្អូនចាយើងទុកយកទៅឆាចាចំណែកនេះគឺជាម្ទេសណាបងប្អូនយើងហាន់ដើម្បីទុកឆាជាមួយត្រសក់យើងហ្នឹងចាឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់សាច់ណាបងប្អូននេះគឺជាសាច់គោបងប្អូនណាចាសាច់គោបងប្អូនហាន់ចំណិតស្ដើងម្ទេសស្ដើងណាបងប្អូនចានេះបងប្អូនណាសាច់គោយើងហាន់ប្រទេសស្ដើងចឹងមកបងប្អូនណាចាតោះបងប្អូនអញ្ចឹងយើងទៅឆាទាំងអស់គ្នាបងប្អូនណាចានេះគឺជាប្រេងឆាបងប្អូនចាយើងចាក់ប្រេងឆាចូលមកចាបន្ទាប់មកយើងរំលីងខ្ទឹមសរបស់យើងណាបងប្អូនបងប្អូនយើងត្រូវរំលីងខ្ទឹមសយើងឲ្យឡើងក្រហមពុះឈ្ងុយណាបងប្អូនចាបងប្អូនឥឡូវខ្ទឹមសយើងបានឡើងក្រហមហើយអញ្ចឹងនេះខ្ញុំសូមចាក់សាច់ចូលណាបងប្អូនចានេះខ្ញុំសូមចាក់សាច់ចូលខ្ញុំសូមចាប់ផ្ដើមបង់គ្រឿងចានេះគឺជាស្ករសបងប្អូនស្ករសនេះខ្ញុំដាក់មួយកាព្រាបាយ ម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេ
ប៊ីចេងកន្លះស្លាបព្រាកាហ្វេប្រេងខ្យងកន្លះស្លាបព្រាបាយចាទឹកត្រីយើងប្រើបន្តិចបានទេបងប្អូនណាព្រោះប្រសក់5ហើយយើងមានជាតិប្រៃក្នុងនឹងតិចដែរណាចាអំបិលកូនចឹងដែរយើងប្រើតែបន្តិចបានហើយនេះខ្ញុំប្រើកន្លះស្លាបព្រាកាហ្វេចាព្រោះថាប្រសក់សក់5យើងហ្នឹងវាមានជាតិប្រៃនៅក្នុងនឹងដែរអញ្ចឹងយើងអត់ត្រូវការដាក់អំបិលឲ្យច្រើនទេបងប្អូនចាយើងច្បល់គ្រឿងនឹងឲ្យចូលជាមួយសាច់យើងបានល្អមកចាបងប្អូនឥឡូវសាច់យើងបានឆ្អិនល្អហើយអញ្ចឹងនេះខ្ញុំសូមដាក់ប្រសក់ត្រាំនេះដើម្បីឆាបញ្ចូលគ្នាបងប្អូនចាបងប្អូននេះយើងឆាត្រឡប់ទៅត្រឡប់មកឲ្យជាតិសាច់ជាតិគ្រឿងនិងប្រសក់យើងចូលជាតិគ្នាបានល្អបងប្អូនចាចំពោះមុខម្ហូបមួយនេះយើងអត់ត្រូវការឲ្យមានជាតិទឹកទេបងប្អូនយើងឆាឲ្យស្ងួតខាប់អញ្ចឹងណាបងប្អូនណាឲ្យស្ងួតឲ្យគោកអញ្ចឹងណាបងប្អូនចាឥឡូវយើងចាប់ផ្ដើមច្បល់គ្រឿងនិងប្រសក់នឹងចូលគ្នាមកចាទុកឲ្យវាបានចូលជាតិគ្នាបន្តិចទៅចានេះបងប្អូនណាចាឥឡូវប្រសក់នឹងសាច់របស់យើងហ្នឹងបានឆ្អិនល្អហើយចាអញ្ចឹងនេះខ្ញុំសូមដាក់ម្ទេសណាបងប្អូនចាដាក់ម្ទេសនេះចូលមកចាឥឡូវបងប្អូនណាសាច់និងប្រសក់យើងនឹងបានឆ្អិនល្អហើយអញ្ចឹងនេះខ្ញុំសូមភ្លក់បន្តិចណាបងប្អូនចាបងប្អូនរៀងស្ទើរស្ករបន្តិចចានេះខ្ញុំសូមថែមស្ករបន្តិចបងប្អូនណាចាចំពោះរសជាតិបងប្អូនថែមទៅការចូលចិត្តរបស់បងប្អូនទៅណាបើតើបងប្អូនចូលចិត្តប្រៃផ្អែមអីបងប្អូនថែមគ្រឿងតាមហ្នឹងទៅចាទំនងណាបងប្អូនណានេះមុខម្ហូបមួយនេះអាចធ្វើជាគ្រឿងក្លែមក៏បានដែរបងប្អូនណាចាហើយរវល់ហើយសូមអរគុណច្រើន